So welcome back to our class. Today we're going to do exercise about object pronouns versus subject pronouns. Test 1. Choose the correct subject pronouns or object pronouns to complete the following sentences. ចូលជ្រើសរើសសព្វនាមជាប្រធានឬក៏សព្វនាមជាកម្មបទឲ្យបានត្រឹមត្រូវដើម្បីបំពេញរបស់ខាងក្រោម. 1. What time can I call? Blank.What time can I call? Blank. A. Him. B. He. លេខ1. តើម៉ោងប្រមាណដែលខ្ញុំអាច call? តើម៉ោងប្រមាណដែលខ្ញុំអាច call? ចម្លើយមាន2ដែលយើងត្រូវជ្រើសរើសគឺ A. Him. B. He. សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរ A. What time can I call him? តើខ្ញុំអាចខលទៅគាត់នៅម៉ោងប្រមាណ? What time can I call him? តើខ្ញុំអាចខលទៅគាត់នៅម៉ោងប្រមាណ? 2. Blank. Never listen to blank. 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 ប្រហែលចន្លោះហ្នឹងកូន. Blank. Never listen to blank. A.មានចម្លើយ2គឺ he ហើយនឹង us. B. him and we. C. he and we. លេខ2គាត់មិនដែលស្ដាប់ពួកយើងទេគាត់មិនដែលស្ដាប់ពួកយើងទេចម្លើយមាន3ដែលគន់ត្រូវជ្រើសរើស1 A. he ហើយនឹង us. B. him ហើយនឹង we. C. he ហើយនឹង we. សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរA. He never listened to us. He never listened to us. គាត់មិនដែលស្ដាប់ពួកយើងទេ គាត់មិនដែលស្ដាប់ពួកយើងទេ 3. Do you like my new glasses? Do you like my new glasses? Yes. Blank. Love. Blank. Do you like my new glasses?Yes, blank, love, blank. A. I and they. B. Me and them. C. I and it. D. I and them. តើអ្នកចូលចិត្តវ៉ែនតាថ្មីរបស់ខ្ញុំទេ? Do you like my new glasses? Yes, ចា៎ខ្ញុំចូលចិត្តពួកវា. Yes, I like. Yes, blank, love, blank.ចម្លើយមាន3ដែលកូនត្រូវជ្រើសរើសគឺ A I និង D B me ហើយនឹង them C I ហើយនឹង it D I ហើយនឹង them សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរD គឺយើងយកកម្មបត them ដែលសារទៅ glasses វាច្រើនណាចាDo you like my glasses? Do you like my new glasses? Do you like my new glasses? Yes, I love them. Yes, I love them. 4. Tom loves his rabbit.
Tom loves his rabbits. Blank plays with blank in the garden every day. Tom loves his rabbits. Blank plays with blank in the garden every day. A, he and they. B, him and them. C, he and them. លេខ4គឺថាថមស្រឡាញ់ទន្សាយរបស់គាត់ចន្លោះលេងជាមួយចន្លោះនៅក្នុងសួនច្បាររៀងរាល់ថ្ងៃចំណាយមាន3ដែលកូនត្រូវជ្រើសមួយគឺ A he ហើយនឹង they B him ហើយនឹង them C he ហើយនឹង them សម្រាប់ចំណាយឲ្យត្រឹមត្រូវគឺអក្សរ C Tom loves his rabbits. He plays with them in the garden every day. Tom ស្រឡាញ់ទន្សាយរបស់គាត់គាត់លេងជាមួយនឹងពួកវានៅក្នុងសួនច្បារជារៀងរាល់ថ្ងៃ 5. Please call blank soon blank I'm very worried. Please call blank soon blank I'm very worried.A, I and I. B, me and me. C, me and I. លេខ5សូម call ចន្លោះឆាប់ឆាប់ចន្លោះគឺបារម្ភខ្លាំងណាស់ចម្លើយមាន3ដែលកូនត្រូវជ្រើសរើសមួយ A គឺ I ហើយនឹង I. B, me ហើយនឹង me. C, me ហើយនឹង I. សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរSoC. Please call me soon. I am very worried. Please call me soon. I am very worried. សូមខលមកខ្ញុំឆាប់ឆាប់ខ្ញុំគឺពិតជាបារម្ភខ្លាំងណាស់ខ្ញុំគឺបារម្ភខ្លាំងណាស់ចា 6. Look. Sarah and Kevin. Can you see? Blank. Look. Sarah and Kevin. Can you see? Blank.A, you. B, them. C, they. លេខ6មើលណោះសារ៉ាហើយនឹងខេវិនតើអ្នកអាចឃើញចម្លើយមាន3ដែលកូនត្រូវជ្រើសរើស A, you. B, them. C, they. សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរ B. LookSarah and Kevin, can you see them? Look, Sarah and Kevin, can you see them? មើល Sarah ហើយនឹង Kevin. តើអ្នកអាចឃើញពួកគេទេ? មើល Sarah ហើយនឹង Kevin. តើអ្នកអាចឃើញពួកគេទេ? 7. Tell John that blank he meet blank at the canteen. Tell John that blankcan meet blank at the canteen. A, he and they. B, him and us. C, she and we. D, he and us. លេខ7ប្រាប់ចនថាចន្លោះអាចជួបចន្លោះនៅឯកន្លែងញ៉ាំអាហារតូចតូចចា៎កន្លែងញ៉ាំអាហារតូចតូចដូចគេលក់បាយស្រូបបាយអីនៅតាមសាលារៀនអញ្ចឹងគាត់ហ្នឹងគេ canteen ចំណាយមាន3ដែលចំណាយមាន4ដែលគាត់ត្រូវជ្រើសរើសមួយ A he ហើយនឹង they
B. Him hay nâng us. C. She hay nâng we. D. He hay nâng us. សម្រាប់ចំបាត់ដែលត្រឹមត្រូវគឺអក្សរអក្សរអក្សរអីគេគុនអក្សរ D. Tell John that he can meet us at the canteen. Tell John that he can meet us at the canteen. ប្រាប់ចនថាគាត់អាចជួបពួកយើងនៅកន្លែងញ៉ាំអាហារ8. I like your earrings. Can blank see blank. I like your earrings. Can blank see blank. A. Me and them. B. I and they. C. I and them. ខ្ញុំចូលចិត្តក្រវិលរបស់អ្នកចា Can see ចា Can នឹងអាច see នឹងឃើញណាចាឬក៏មើលក៏បានដែរឡើយហ្នឹងជាចម្លើយមាន3ដែលកូនត្រូវជ្រើសរើសមួយ A me ហើយនឹង them B I ហើយនឹង they C I ហើយនឹង them សម្រាប់ចំបាត់ដែលត្រឹមត្រូវគឺអក្សរអក្សរអក្សរ C I like your earrings Can I see them I like your earrings Can I see them ខ្ញុំចូលចិត្តកវលរបស់អ្នកតើខ្ញុំអាចមើលពួកវាបានទេចាខ្ញុំចូលចិត្តក្រវិលរបស់អ្នកតើខ្ញុំអាចមើលពួកវាបានទេ 9 Look at that man who is blank Look at that man who is blank A he B him លេខ9មើលទៅបុរសនោះចាជានរណាជានរណាចម្លើយមាន2ដែលកូនត្រូវជ្រើសរើសមួយ A he B him សម្រាប់ចម្លើយដែលត្រឹមត្រូវគឺអក្សរអក្សរអក្សរ A Look at that man Look at that man មើលទៅបុរសនោះ Who is he Who is he តើគាត់ជានរណាមើលទៅបុរសនោះតើគាត់ជានរណា 10. That man over there is David. I work with blank. That man over there is David. I work with blank. A. Him. B. He. C. Her. បុរសនៅទីនោះ That man over there. បុរសម្នាក់នោះដែលនៅទីនោះគឺជា David. ខ្ញុំធ្វើការជាមួយ ចម្លើយមាន3ដែលកូនត្រូវជ្រើសរើសមួយA. Him B. He C. Her សម្រាប់ចំបាត់ដែលត្រឹមត្រូវគឺអក្សរអក្សរអក្សរ A That man over there is David I work with him That man over there is David I work with him បុរសម្នាក់នោះដែលនៅទីនោះគឺជា David ខ្ញុំធ្វើការជាមួយគាត់បុរសម្នាក់នោះដែលនៅទីនោះគឺ David ខ្ញុំធ្វើការជាមួយគាត់គន់ទៅ check ចំណាយជាមួយ teacher លេខ1លេខ2លេខ9និងលេខ10ត្រូវអក្សរ A លេខ3លេខ7ត្រូវអក្សរ D លេខ4លេខ5និងលេខ8ត្រូវអក្សរ C ចាសម្រាប់មេរៀន object pronoun តាក់ទងជាមួយនឹង subject pronoun លំហាត់
teacher មានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃនេះហើយនៅថ្ងៃក្រោយសម្រាប់វីដេអូក្រោយ teacher នឹងបង្រៀនកូនពីការធ្វើលំហាត់តេតុងជាមួយនឹង a some any countable noun ហើយនឹង uncountable noun អរគុណច្រើនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ